Hello everyone, welcome to Learning English. So today we are going to study about the words be together. Okay, so today អ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Learning English អញ្ចឹងថ្ងៃនេះយើងនឹងរៀនតាក់ទងជាមួយនឹងកិរិយាសព្ទ to be ទាំងអស់គ្នាតើកិរិយាសព្ទ to be គឺជាអ្វីអញ្ចឹងឥឡូវយើងទៅមើលនិយមន័យទាំងអស់គ្នា To be are the verbs am are is they are used to describe or tell us the condition of people, things, places and ideas that use in present simple អញ្ចឹងគេថាម៉េចកិរិយាសព្ទ to be ហ្នឹងគឺមាន3ទី1 am ទី2 are ទី3គឺ is គេថាម៉េចពួកវាគឺត្រូវបានប្រើប្រាស់ដើម្បីពិពណ៌នាឬក៏ប្រាប់ពួកយើងតកតនឹងលក្ខណៈលក្ខខណ្ឌពិសេសរបស់មនុស្សតកតនឹងវត្ថុរឿងរ៉ាវសម្ភារៈទីកន្លែងឬក៏គំនិតដែល to be ហ្នឹងគឺប្រើប្រាស់នៅក្នុង present simple អញ្ចឹង am are ហើយនឹង is ហ្នឹងគឺស្ថិតនៅក្នុង present simple ទេបងប្អូនបាទអញ្ចឹងឥឡូវយើងទៅមើលការប្រើប្រាស់របស់វា How to use verbs be with subject pronoun អញ្ចឹង subject pronoun របស់យើងមាន7បងប្អូន I you we they he she it អញ្ចឹងទាំង7ហ្នឹងបែងចែកការប្រើប្រាស់របស់វាទៀតតាក់ទងជាមួយនឹង am are ហើយនឹង is ហ្នឹងគឺបែងចែកបាទអញ្ចឹង I គឺយើងប្រើជាមួយនឹង am you we they ប្រើជាមួយនឹង are he she it ប្រើជាមួយនឹង is អូខេអញ្ចឹងឥឡូវយើងទៅមកការឧទាហរណ៍ទាំងអស់គ្នាអូខេ I am a student I am a teacher I am a sailor I am a taxi driver I am a policeman អញ្ចឹង I គឺយើងអាចប្រើបានតែជាមួយនឹង am បានទេបងប្អូនបាទតកតងជាមួយនឹង to be ហ្នឹងគឺយើងប្រើបានតែជាមួយនឹង am ទេបាទ I គឺប្រើបានតែជាមួយនឹង am ឧទាហរណ៍គេ I am a student ខ្ញុំគឺជាសិស្សម្នាក់ I am a teacher ខ្ញុំគឺជាគ្រូបង្រៀនម្នាក់ I am a seller ខ្ញុំគឺជាអ្នកលក់ដូរម្នាក់ I am a taxi driver ខ្ញុំគឺជាអ្នកបើកបរតាក់ស៊ីម្នាក់ I am a policeman ខ្ញុំគឺជាប៉ូលីសអញ្ចឹង I គឺយើងប្រើជាមួយនឹង am ដែលសារតែ subject គឺបានបែងចែកអស់ហើយតែប្រើប្រាស់ជាមួយនឹង to be ទាំង3ហ្នឹងបាទ I គឺប្រើជាមួយនឹង am អញ្ចឹងឥឡូវយើងប្រើកិរិយាសព្ទ to be បន្តទៀតហ្នឹងគឺតាក់ទងជាមួយនឹង you we they អូខេអញ្ចឹងយើងទៅមើលការឧទាហរណ៍ទាំងអស់គ្នាអូខេYou are a good student. We are good students. They are runners. យើងមើលខាងលើ you are យើងបងប្អូនឃើញទេគឺអក្សរក្រហមគឺការប្រើប្រាស់របស់វាគឺបែបហ្នឹង you គឺប្រើជាមួយនឹង are អញ្ចឹងថាម៉េចអ្នកគឺជាសិស្សដ៏ល្អម្នាក់ We are good students ពួកយើងគឺជាសិស្សល្អហេតុអីកន្លែង student ឡើយនេះយើង add s student ខាងលើយើង add s ដោយសារតែនាមហ្នឹងគឺជាពហុវចនៈយើងមើលកន្លែងពាក្យ we subject we អញ្ចឹង we គឺពួកយើងតែពួកយើងកាលណាពួកយើងគឺវាចាប់ពី2នាក់ឡើងទៅបងប្អូនអញ្ចឹងគឺយើងត្រូវតែ add s នាមណាដែលជាពហុវចនៈខាងក្រោមក៏ដូចគ្នាដែរបងប្អូន They are runners ពួកគេគឺជាអ្នករត់ប្រណាំងអូខេឥឡូវយើងមើលការឧទាហរណ៍មួយទៀតHe is a good man. She is a beautiful girl. It is a beautiful day. អញ្ចឹងបងប្អូនមើលបាទកន្លែងអក្សរដិតពណ៌ក្រហមនេះការប្រើប្រាស់ជាមួយនឹង he she it តាក់ទងជាមួយនឹង is អញ្ចឹង he គឺយើងប្រើជាមួយនឹង is she គឺយើងប្រើជាមួយនឹង is it គឺយើងប្រើជាមួយនឹង is He is a good man គាត់គឺជាបុរសដ៏ល្អម្នាក់ She is a beautiful girl នាងគឺជាមនុស្សស្រីដ៏ស្រស់ស្អាតម្នាក់ It is a beautiful day វាគឺជាថ្ងៃដែលមើលទៅស្រស់ស្អាតមើលទៅស្រស់ស្រាយបដោយថ្ងៃហ្នឹងអូខេអញ្ចឹងការប្រើប្រាស់របស់វាតកតនឹង to be គេមានប៉ុណ្ណឹងតែមិនតន់ចប់ទេបងប្អូនខ្ញុំនៅមាន exercise មួយសម្រាប់ឲ្យបងប្អូនធ្វើអូខេតោះកុំឲ្យខាត់ពេលយូរយើងចូលទៅទាំងអស់គ្នាអូខេ exercise របស់យើងគឺ complete the sentences use the verbs be អូខេ I blah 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 a good boy he a very kind person they the bad boys she a pretty girl in my dream you a handsome boy it a sunrise អូខេអញ្ចឹងបងប្អូនមានពេល1នាទីសម្រាប់បងប្អូនមកពេញកន្លែងនេះបាទអូខេរីករាល់ហើយបងប្អូនមែនទេតោះឥឡូវយើងទៅមើលចម្លើយទាំងអស់គ្នាអូខេ
I am a good boy he is a very kind person they are the bad boys she is a pretty girl in my dream you are a handsome boy it is a sunrise អញ្ចឹងដូចមេរៀនមុនអញ្ចឹងគឺការប្រើប្រាស់តកតងជាមួយនឹង to be ឬហៅថា verbs be ហ្នឹងគឺមាន3ហ្នឹងគឺយើងបានបែងចែកទាំងអស់ហើយទី1គឺ am យើងប្រើជាមួយនឹង I អញ្ចឹងមានន័យថា I am you we they យើងប្រើជាមួយនឹង are he she it យើងប្រើជាមួយនឹង is អញ្ចឹងការប្រើប្រាស់របស់វានៅក្នុង present simple ហ្នឹង to be ទាំង3ហ្នឹងគឺយើងបែងចែកបែបហ្នឹងហើយនៅក្នុងមេរៀននេះខ្ញុំសង្ឃឹមថាបងប្អូននឹងយល់អំពីការប្រើប្រាស់តាក់ទងជាមួយនឹង to be អញ្ចឹងមេរៀនបន្តទៀតខ្ញុំនឹងនិយាយតាក់ទងជាមួយនឹង to be ដដែលប៉ុន្តែជាប្រយោគបដិសេធជាចុងក្រោយខ្ញុំសូមអរគុណបងប្អូនដែលបានចូលមកកាន់ Channel Learning English ដើម្បីសិក្សាអំពីភាសាអង់គ្លេសតាក់ទងជាមួយនឹង basics ឬក៏មេរៀនផ្សេងៗអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តហើយយើងនឹងជួបគ្នាដល់ពេលក្រោយទៀតBye bye, see you next time.